លុយគឺជាគឺជាអត្តពលនៃអ្នកមានទាំងឡាយអូនសំឡាញ់ស្រាមួយកាយលើងជូនសង្សារសូមមកពីសាព្រោះមើលទៅលួងមើលទៅស្រាក៏ឆ្ងាញ់រូបអូនក៏ស្រង់ស្រាក៏ឆ្ងាញ់រូបអូនក៏ស្រង់ទីនេះហើយគេខ្ញុំថាស្រណំសង្សាររបស់ប៉មានលុយគឺមានអ្វីអ្វីទាំងអស់អ្នកផឹកមិនស្រក៏នឹងស្រាទេស្រាឆ្ងាញ់មិនឆ្ងាញ់ដូចអូនដែរដូចអូនដែរកែចូលព្រំដំណើទៅបីកែចូលពោះដំណើទៅទីនេះហើយគេខ្ញុំថាស្រណំសានបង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 អូយអេមកវាហួសហងបងសេបាទនេះលុយអូយឲ្យអូនម៉ានរបងហើយអូនចង់ម៉ានប្រមាណបងឲ្យទាំងអស់ល្មមស្រាក់ទៅចិត្តបងឲ្យអូនអេផ្ទះម៉ាល្វែង3ជាន់ពីលើចុះបកោមក្រុមឡើងលើបងសញ្ញេដាក់ឈ្មោះអូនដាឯងមិនបាច់មានឈ្មោះបងជាមួយអូនទេណាឡានលេខ6 2គ្រឿងហ្នឹងឯងអូនមកគ្រឿងហ្នឹងអាស្ដេះមុខព្រាយអូយខ្ញុំមិនចូលទេមុខព្រាយមុខយាក់មុខយាក់ច្រឡំហ្នឹងឯងមុខព្រាយទៅបងឯងហើយណែណែលុយឯលុយអូនឯងកុំក្បត់ចិត្តបងណាអូបងអើយគ្មានឯណាស្មោះអូយទៅរកគាត់ណាបងបងដាក់មួយទៀតបងអាបងអើយជើងណាអូលោកឯងលោកស្គាល់ទៀតបងឃ្លៀនណាអីណែចាំបងអូនអូនគ្រាន់យកទៅធ្វើកញ្ចក់អើយបងណាអូនយកទៅធ្វើកញ្ចក់ចាំបងផ្ញើណែតំណាក់ចំណងលុយកង់ចូលមកក្នុងចាំបងឯងកុំភ្លេចវេពីកង់បងឯងដាក់កង់អូនណាបងណាហ្នឹងអូយចុកជើងណាអៅហ៎អៅអៅអៅអូស្អែកស្អែកអូស្អែកស្អែកពុកពុកអេស្អែកស្អែកពុកម៉ែឈឺហ៎ពុកហូចម៉ែឈឺមិនក៏មិននាំទៅពេទ្យហើយចៅឯងនឹងជាប្តីអត់ទៅមើលគាត់ឯងនេះអីចុះអញនឹងវេជ្ជបណ្ឌិតស្អីកូនបងឯងកូនបកើតឬកូនសុំគេកូនបកើតហ្នឹងកុំមកបងលោកឯងហើយស្អីពុកម៉ែម៉ែថាចេបម៉ែឈឺនឹកពុកឯងឲ្យខ្ញុំមកនាំពុកឯងទៅផ្ទះវិញហេពុកតោះទៅផ្ទះយើងវិញបាទថាពុកមានការរវល់ណែតើណែអាតឹងអាប៉ោងតើកូនឯងទៅវិញប្រាប់ម៉ែថាបងសែអើយបងសែយ៉ាងម៉េចអូនសំឡាញ់អូយអូនចង់បានអូនចង់បានអា2 10លីយកអា26លីម៉ែគាត់ឆាតម៉ែឈឺយកទៅពេទ្យអញនឹងដុកតោអីមិនដុកតោឲ្យឯងប្តីឯងឲ្យឯងអត់ទៅអឺតមើលគាត់ឯងតិចហើយអានេះក៏ចុះឯងប៉ិនប៉ិនណានេះក៏ដៃឯងប៉ិនអញហើយចាំបាច់អញឯងទៅមើលអូភូងទាំងពីរលោហ្នឹងពុកាអីហើយយីភូមហើយហើយពុកឯងឆ្ងល់ពុកឯងមកមានស្រីខ្មែរប៉ាន់កូនឯងចេះខ្មាស់នេះអញដាក់មកកញ្ញោឃ្លោះហើយអញមិនឲ្យមានស្រីឲ្យអញទៅមានគ្រាប់មីតណោះថើលែងបងសែឲ្យទូងាប់ហើយទៅឈួតចឹងទៅឈួតចឹងឥឡូវខ្ញុំសួរឲ្យឯងទៅឬក៏មិនទៅអញមិនទៅទេហើយទៅពុកអណិតម៉ែពុកទៅតែនេះយំអើយអូយឲ្យលុយទៅផុតទៅបង
យកម្នាក់មកហុយដឹកម៉ែឯងទៅពេទ្យមកហុយអូយអាបងលុយលុយនេះស្លេកម៉ែអើយលុយមកតាំងពីអាមេរិកដឹងបាយដឹងទឹកណាមិនវាស្លេកណែតាំងតែអីហ្នឹងអាតាំងណែយកមកហុយទីទឹកទៅតោះឲ្យម៉ាក់សួរថាអត់ជួបទេឬហេតអូយអត់ជួបអីជួបអីហ្នឹងយកទៅពេទ្យអូយលោកឯងញ៉ែអញ៉ៃណាលោកណែកុំឲ្យញ៉ែអញ៉ៃទៅបងបងលុយនឹងចាយទៅតិចមានបញ្ហាអត់បញ្ហាទេចាយទៅជួបមិនចេះលើជួបជួបគុកតែញឹកហ្នឹងខ្ញុំសោកចិត្តទេតែទៅព្រាមឯងអូនណាបងឯងត្រូវដោះស្រាយឲ្យចាយឲ្យដាច់ឆ្លាស់ជាមួយខ្ញុំដោះស្រាយមិនអើខ្ញុំមិនមែនមនុស្សដើរខ្លែងស្រាក់យកប្តីគេណាហើយមានអ្នកណាថាយើងស្រាយទៅបែកគ្នាលេងគ្នាឲ្យដាច់បាក់ខ្ញុំយកហើយកូនហ្នឹងបើថាបងឯងតាមកូនបងឯងតើបងលេងហើយលុយឡានផ្ទះល្វែងប្រហែលចង់ឲ្យខ្ញុំហ្នឹងគឺខ្ញុំយកបងឯងតិចថាសោកស្ដាយបងលេងម៉ែវាចោលតើបងអាកូនហ្នឹងវានៅស្រឡាញ់ឪរួចឲ្យណាគេថាអាកូនហ្នឹងវាចងង5ប្រការមិនយកទុកឲ្យបងទៅដោះស្រាយជាមួយម៉ែវាដាច់ស្រឡាញ់ចាំបងមករស់នៅជាមួយអូនដែរខ្ញុំនិយាយមួយម៉ាត់យ៉ាងខ្លីទៀតហ្នឹងម៉េចពេលដែលបងឯងមកស្រឡាញ់ខ្ញុំអូយប្រពន្ធបងបានបែកគ្នាហើយហ្នឹងបានខ្ញុំហ៊ានស្រឡាញ់ថាវានៅតែអាកូនហ្នឹងតែយកទាំងអស់ចាំទុកបងទៅដាស់ស្រីជាមួយវាយោអូយបងអត់បាច់ថាបាច់អេធុញហ៎ហើយអោអាតឹងណាអាតឹងនឹងកប៉ោងឲ្យវាទៅបាត់ឈឹងត្មងឲ្យទៅតាមរអើវាអីនេះអាក្បាលឯនេះចាប់ខ្ទុកតាំងពីតប៉ិនឹងដាក់មកដបងចំក្បាលម្ដងមកវាឈឺរហូតឥឡូវដើរបាត់អត់នៅផ្ទះទៀតបងអ្ហាអូយបងក្បាលណាស់បងឯងចូលលុយនឹងមកដូចម៉េចឯងខ្ញុំលុយពិបាកចាយឯនេះអើយលុយអត់ដឹងខែធ្លាក់ភ្លៀងវាគ្រុនឈាមស្អីគេលុយគ្រុនឈាមអូបងចាម៉ែអូម៉ែម៉ែមិនក៏បែបមុខស្រស់ស្រាយម៉េះអាហ่าមិនទៅម៉ែឲ្យទៅរកឪឯងអាបានជួបទេគាត់អត់មកទេម៉ែអើយថាម៉េចអូស្អាតត្មងអ្នកណាស្អាតម៉ែឯងអត់ដឹងម៉េចម៉ែមិនយ៉ាងច្រើនបងខ្ញុំ2-3ឆ្នាំទេហើយពុកថាអត់មកអើយកូនណាម៉ែដាស់តឿនឪពុកឯងនឹងវារាប់ខែមិនអស់មកហើយទល់គ្នាម៉ែឈឺទៀតកូនឃើញស្រាប់ហើយមួយថ្ងៃអត់នៅផ្ទះអត់ជួយលវេលវល់អីកូនចៅស្អីជួយម៉ែជួយអីស្អីគាត់រឿងប៉ុណ្ណឹងឲ្យកូនទៅតាមដល់អីនៅផ្ទះគេអើវាសំណែអើវាបើកសេរីភាពឲ្យឆ្លងផងកុំបាត់សេរីភាពខ្ញុំពេកខ្ញុំមិនមែនជាទេសកោតណ្ហារបស់អូនឯងនោះទេអូនឯងសុខចិត្តឲ្យបងគៀមពោះគោអាដេញអូយកញ្ចាស់ឡើងឈឺឈឺទាំងតកៅតាអូយពុកអាម៉ែក៏ឈឺផងអពុកពុកវាស្អីខ្ញុំមិនហាមឃាត់ទេឯងចង់មានសេរីភាពអីក៏មានទៅក៏ប៉ុន្តែឯងកុំភ្លេចផ្ទះភ្លេចសំបែងហត់ទេអីភ្លេចផ្ទះសំបែងស្អីយើងកំពុងតែធ្វើដំណើរទៅឋានជ
សួរគាសបាយនេះឈប់ល្វីល្វងឈប់ថ្ងៃឈប់ទៅតាមនេះបងអីផ្លេចគ្រាដែរមែនបងកស្អីបងអីផ្លេចគ្រាកំសត់មួយម៉ែគ្រាកំសត់គ្រាកំបោឈប់ឡើងគ្រាហើយវាពីរអ្នកឈប់ទៅតាមអញបងអើយបងអើយអត់ដល់ជៀនពេជ្របងអញអើយដល់ជៀនពេជ្រអញបងដល់ជៀនពេជ្រណាដឹងអីហងស្អីហើយចង់អីម៉េចអាយចង់មកអេតែចាហេហើយកុំមកកុំកុំមកអញនេះជាអ្នកផ្ដាល់កំណើតឲ្យអាហេអូឯងហ្នឹងខាងអូខ្ញុំហីអើអូឯងហ្នឹងខាងអូខ្ញុំហីរឿងអីរឿងអីអត់មានស្ដាប់ពាក្យដំបូលមានរបស់ខ្ញុំអើយតែជប់មកឯងតាជប់មកឯងតាតែជប់ទៀតចាក់អូនអើយពុកកាចទៅពុកជប់ជប់តែតងអូយបដិទ្ធមេដៃឲ្យខែមេជើងទៀតអុយតប៉ែសេអូយស្អីហ្នឹងខ្ញុំមិនបានស្មោះស្ម័គ្រជាមួយតប៉ែឯងដល់សែនជាប់ហ្នឹងទេហានីពីថ្ងៃហ្នឹងទៅអ្ហាបងឯងមិនបាច់ភ័យខ្លាចអូននឹងហើចោលបងឯងទៅអោតាចាស់នឹងទេអូយបងឯងផ្ទះទាំងចុងនឹងគឺឈ្មោះអូនតែម្នាក់ឯងទេហើយឡានពីរគ្រឿងនឹងក៏ឈ្មោះអូនដែរហើយគាត់វេពីកងគាត់មកកលាស់លៀនឲ្យអូនទៀតណោះវាគ្រាន់តែអញ្ចេះអូនឯងកុំគិតថាមនុស្សបងនឹងជាមនុស្សត្រូវការតែលុយមិនមែនត្រូវការតែលុយទេទន្ទឹមនឹងលុយនេះបងចង់មានរូបខ្លួនប្រាណអូនឯងនេះនៅជាមួយបងដែរយល់ទេអីក៏យ៉ាងម៉េចអូយបើនៅទាំងខ្លួនទាំងប្រាណទៀតបានលុយពីណាមកយកមកឲ្យបងឯងឈួតទេយើងបាននិយាយគ្នាហើយតាំងពីដើមមកកន្លងមក5ឆ្នាំហើយយើងនិយាយគ្នាថាទៅបោកតាសេដើម្បីយកទ្រព្យសម្បត្តិក៏ប៉ុន្តែឥឡូវនេះពេលនេះវេលានេះអូនខុសពាក្យសន្យាអាម៉េចអូនឯងចង់ងប់មួយតាសេហ្នឹងឯងថាខ្ញុំអត់ងប់ទេខ្ញុំមករកបងឯងវិញឯតានេះលុយឯលុយឯលុយម៉ាក់អូយកុំធ្វើអញ្ចឹងអូនណាអាកដៅកូននំម្ដាយឯងស្អីអូនណាអូនស្អីឲ្យកូនយើងម៉ាំម៉ាំតិចម៉ាក់អូយអាណាម៉ែឯងហាកើតមកល្ងីល្ងើដូចឈួតចឹងចុះផ្ទះរបស់បងតែបងទិញឲ្យឡានដែលបងទិញឲ្យយ៉ាងម៉េចនេះកូនយើងដំណក់ឈាមរបស់អូនណាស្អីខ្ញុំនឹងមានកូនមកដោយអាកដៅឆ្លក់ទឹកចឹងហីហាតប៉ែសេឥឡូវយ៉ាងម៉េចហ្នឹងនេះប្តីខ្ញុំហ៎អូយមកហានីអូយអាកដៅកូនស្រីចិត្តចាក់ស្រីចិត្តអប្រៃកូនសំឡាញ់កូនសំឡាញ់ណាបងណាឈាមខ្មៅមួយតង់ឈាមកើតមកអត់រលេរលើចឹងហ៎ស្រងអាណាថាកូនណាយបងឡាកូនណាយកុំយំគួរដល់ម្ដាយអ្នកប៉ាប៉ាស្អីទេជីវិតរស់នៅក
គេខ្ពើមគេខ្ជាក់កែណោឆន្យៈអត់ក្តីមេតាយើងស្អប់ហើយណាកូនចង្រៀងបាទបើប៉ាទៅបួសណាម៉ែឯងណាម៉ែឯងឈ្មោះថាប្រុសទល់ស្នៀតបាយទៅមួយបាយកប្រពន្ធទៀតខ្លាចទៀតគេថាបាទឹកចិត្តម្ដាយចុងម៉ែសិម៉ែគេគ្មានមេត្តាអាកើតមកជាឯងណាកើតមកព្រំមិហេធចំពោះរូបកូនអូយកំបាមិនបាច់មកខាងមកស្ដោះទីទេអាចលើយហើយក្តីស្នេហ៍អស់ផងអស់អូនបាទហកចោលសំពៅអូនទៅតោងក្បូនអូយក្លិនបងក្អមនឹងបងកំចាំចំកោងមួតខ្លួនមើលមកអញអាកដោអាកូនចង្ញៃមានម៉ែទាំងម្ចាស់ព្រៀនម៉ាំងឥឡូវសន្តោងយោគ្រូស្រីចាត់ដូចសត្វអណ្ដើកភ្លើងព្រៃពីឃាតអាយុតែ5ឆ្នាំទៅប្រវត្តិអីមេជីសត្វត្រីមានរកលយស្នៀតអ្នកទៀតដូចផាត់រូបខ្ញុំតើអាយុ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 បាទបាទណាម៉ៃឯងមកមកកំនៅមកមកកំចង្អែកទៅខ្ញុំគាត់ទៅប្រាប់ពួកឯងយកបុននេះចំណាស់ពួកឯងល្មមដឹងខ្លួនហើយមកដឹងហើយខ្ញុំអារបៀបកើតមកជាមនុស្សចាស់ធ្វើចរិតចាស់ព្រើលចាស់ព្រៀនខ្ញុំប្រាប់ពួកឯងយកបុតនេះមិនស្អាតប៉ះទៅស្រឡាញ់ពួកឯងនេះធ្វើត្រូវអីប្រពន្ធរបស់ខ្ញុំនេះអូនតាខ្ញុំឲ្យមកនោះនៅគួរសារពួកឯងនឹងគ្រាន់ឲ្យបោកនេះជាកូនរបស់អូនឯងនឹងបងម៉ាពេលស្នេហាគ្នាសូម្បីតែភ្នែកក៏មើលមកបន្តភ្លៀងរឹតតែនឹងធ្លាក់រលំពពកអាប់អូអូនឯងថាស្នេហាបងនឹងអូនព្រៀបដូចជាណាពេលវេលាដល់អាប់អួរឥឡូវនេះពេលភ្លៀងក៏ចង់ធ្លាក់មកដែរអូនឯងបាយជាមានចិត្តចោលផងអាកដោបាទមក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 ហ្នឹងខ្ញុំទុកអាតបិសៃឯងយកតែចាំតែឥឡូវចឹងនោះខ្ញុំមកយកណែមកមកមកអារឿងក្រុមហ៊ុនខ្ញុំហ្នឹងម៉ែឯងបាច់ភ័យទេខ្ញុំទៅយកកបោកលុយសិនមកអ្នកណាគេប៉ាអូនអូនណាងអោបងសំទោសចំពោះអូនហើយស្អីឯងគ្រួសារល្ងងគ្រួសារល្ងងអូយអែអែណាលោកអើយលោកបបងកំឡាំងទៅចោះស្រីចិត្តអត់ស្រីស្រីចើកម៉ែឯងណានេះហើយវាម៉ែឯងក្រោកឡើងអើយពុកអើយពុកក្រោកឡើងម៉ែខ្ញុំខុសហើយឲ្យខុសហើយកូនពុកឯងមិនទៅរត់ឋានសួរឲ្យឯងទៅមិនទៅរត់ឋានសួរឲ្យវិជ័យទៅនៅស្ងៀមកូនឯងកុំនិយាយចឹងបាបបងខុសហើយមិនអីទេ
បើពុកវាឯងភ្ញាក់រលឹកតាន់ពេលវេលាអញ្ចឹងយើងអាចរស់នៅជាមួយគ្នាសាជាថ្មីម្ដងទៀតមិនគួរណាបងចាក់អង្គបែទៅយងកាមអញ្ចឹងសោះអូចុះអានេះកូនណាអានេះជាកូនរបស់ស្រីដានឹងពេលដែលបងបាយអូនឯង5ឆ្នាំនេះមានយុ4ឆ្នាំហើយណាឃើញទេពុកឯងឥឡូវអូនឯងជួយចាំមៀតមិនអីទេខ្ញុំទទួលទាំងអស់ពុកឯងគ្រាន់តែចាំប៉ុណ្ណេះធំថាអង្គណាឆ្ងាញ់ពុកឯងនៅតែដាំអង្គហ្នឹងទៅអូណាកូនអាភ័យទោសឲ្យពុកផងណាកូនពុកឯងក៏ចង់ដែរពុកឯងឃើញឯងគេស្រឡាញ់ទៅលុយពុកឯងឯងកុំចោលឆ្នាំចាស់រឿងកំ plaign សម្ដែងនៅពេលនេះចាប់តែប៉ុណ្ណេះរាល់កំហុសឆ្គងពីការសម្ដែងបើសិនជាមានពាក្យសម្ដីមិនសមរម្យតែវាការមិនគប្បីដោយប្រការណាមួយសូមមេត្តាខន្តីអភិធម៌សូមអរគុណ